សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយតាក់ទងជាមួយនឹងជំងឺក្អកមាន់ចឹងយើងដឹងហើយថានៅក្នុងឆ្នាំ2018តាមរបាយការណ៍របស់អង្គការសុខភាពពិភពលោក WHO បានចេញសេចក្តីប្រកាសព័ត៌មានមួយថានៅក្នុងឆ្នាំ2018នេះគឺមានអ្នកជំងឺឆ្លងជំងឺក្អកមាន់មានរហូតដល់15,000 ករណីនៅជុំវិញពិភពលោកដើម្បីឲ្យកាន់តែជ្រាបច្បាស់ថាតើជំងឺក្អកមាន់នេះបណ្ដាលមកពីមូលហេតុអ្វីហើយវាមានរោគសញ្ញាបែបណានៅពេលដែលបងប្អូនឬក៏កូនក្មួយរបស់បងប្អូនមានជំងឺឬអាការៈបែបនេះថាតើយើងមានវិធានការបែបណានោះសូមជើញតាមដានវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាជំងឺក្អកមាន់គឺវាមានសភាពធ្ងន់ធ្ងរនៅលើកុមារដែលមិនទាន់បានចាក់វ៉ាក់សាំងការពារក្រោយពីដំណាក់កាលសម្ងំរយៈពេលពី7ថ្ងៃទៅដល់10ថ្ងៃមកកុមារជាទូទៅមានសញ្ញាក្តៅខ្លួនក្អកហូរសម្បោរដែលរោគសញ្ញាទាំងនេះมันអាចញែកឲ្យដាច់បានថាមានអាការៈក្អកឬក៏អ្នកផ្ដាសាយធម្មតាឬក៏អ្នកជំងឺមានអាការៈមានជំងឺក្អកមាន់នោះទេប៉ុន្តែនៅសប្តាហ៍ទី2កុមារក្អកកាន់តែខ្លាំងដែលយើងអាចសម្គាល់បានច្បាស់ថាវាគឺជាជំងឺក្អកមាន់ហើយការក្អកនេះវាអាចអូសបន្លាយរហូតដល់រយៈពេល3ខែឬក៏យូរជាងនេះកុមារអាចចម្លងពីម្នាក់ទៅម្នាក់បានរយៈពេលពីសប្តាហ៍រហូតដល់3ខែដែលគិតចាប់ផ្ដើមពីថ្ងៃចេញរោគសញ្ញាដំបូងរោគសញ្ញានៃជំងឺក្អកមាន់ជាទូទៅគឺលក្ខណៈដំបូងរោគសញ្ញាដែលវាចាប់ផ្ដើមចេញមានការហូរសម្បោរក្អកមួយទៀតគឺតាក់ទងជាមួយនឹងភ្នែករបស់យើងវាចាប់ផ្ដើមឡើងក្រហមហើយមានការហូរទឹកភ្នែកមកគឺតឹងច្រមុះខ្លាំងគឺមានអាការៈក្តៅខ្លួននេះតែម្ដងទាំងនេះគឺជាអាការៈរោគសញ្ញាដំបូងដែលយើងច្រើនជួបប្រទះបើសិនជាយើងមានករណីយើងសង្ស័យថាក្អកមាន់ហើយនៅពេលដែលអ្នកជំងឺចាប់ផ្ដើមក្អកលើសចាប់ពី2សប្តាហ៍អាការៈចាប់ផ្ដើមវិវត្តកាន់តែខ្លាំងទៅនោះគឺរោគសញ្ញារបស់វាគឺចាប់ផ្ដើមឲ្យអ្នកជំងឺក្អកផ្ទួនដោយសំឡេងក្អកនោះគឺខ្លាំងនៅពេលដែលដកដង្ហើមចូលជារឿយៗខៃឲ្យមានក្អួតមួយទៀតគឺមានការហូរឈាមនៅខមកណែហើយរោគសញ្ញាដែលធ្ងន់នោះគឺចំពោះកុមារយើងសួរពីប្រវត្តិរបស់គាត់ទៅគាត់អត់ដែលបានចាក់វ៉ាក់សាំងការបង្ការជំងឺក្អកមាន់នេះហើយមួយទៀតគឺចំពោះកុមារទារកតូចសំឡេងក្អកនេះគឺអត់សូវលឺអាចឲ្យកុមារតូចនេះគឺគាត់ចាប់ផ្ដើមគាំងដង្ហើមឬក៏ស្វាយបបោមាត់ដែលអាចកើតមានហើយជាបន្ថែមមួយទៀតគឺនៅពេលដែលគាត់អាចមានសញ្ញារលាកសួតនិងមានការក្តៅខ្លួនប្រកាសជាដើមហើយសួរថាតើជំងឺក្អកមាន់នេះបណ្ដាលមកពីមូលហេតុអ្វីមូលហេតុរបស់ជំងឺក្អកមាន់នេះគឺបណ្ដាលមកពីបាក់តេរីដែលវាមានឈ្មោះថា Bordetella pertussis នៅពេលដែលមានអ្នកជំងឺមួយឆ្លងជំងឺក្អកមាន់នេះហើយគាត់ចាប់ផ្ដើមក្អកឬក៏កណ្ដាស់ទៅមេរោគនោះវាចាប់ផ្ដើមចូលទៅក្នុងបរិយាកាសហើយមេរោគនោះវាមានលក្ខណៈឆ្លងទៅតាមខ្យល់ដំណក់ទឹកតូចហ្នឹងនៅពេលដែលយើងនៅជិតហ្នឹងយើងដកដង្ហើមចូលទៅចឹងអាមេរោគនោះវាចូលទៅក្នុងសួតយើងតែម្ដងអញ្ចឹងយើងចាប់ផ្ដើមឈឺនិងចេញអាការៈរោគសញ្ញាបន្ទាប់ពី7ថ្ងៃក្រោយមកចំពោះកត្តាគ្រោះថ្នាក់សម្រាប់អ្នកជំងឺគឺសម្រាប់ដែលនៅក្នុងតំបន់កំពុងតែផ្ទុះនៅជំងឺក្អកមាន់ហើយមួយទៀតនោះគឺចំពោះកុមារដែលមានអាយុក្រោម12ខែដែលគាត់ពុំទទួលបានវ៉ាក់សាំងការពារនឹងគ្រប់ចំនួនចំពោះវិធានការវិញវិធានការគឺទីមួយគឺយើងមានការការពារដែលជំរឿនដែលល្អបំផុតនោះគឺជាការចាក់វ៉ាក់សាំងការពារនេះតែម្ដងហើយការចាក់វ៉ាក់សាំងការពារនេះគឺយើងចាក់នៅក្នុងបើសិនជានៅសហរដ្ឋអាមេរិកឬក៏នៅខាងអឺរ៉ុបវិញគេតម្រូវឲ្យអ្នកជំងឺចាក់រហូតដល់ចំនួន5ដងប៉ុន្តែសម្រាប់កម្មវិធីថ្នាក់ជាតិរបស់យើងវិញគឺចាក់តែ3ដងទេគឺនៅអាយុ2ខែ4ខែនិង6ខែហើយសួរថាវ៉ាក់សាំងនេះយើងអាចប៊ូសឡើងវិញបានទេគឺយើងអាចប៊ូសបានសម្រាប់កុមារដែលមានអាយុ11ឆ្នាំវាជួយឲ្យប្រព័ន្ធអ៊ីមញូនរបស់គាត់ហ្នឹងកាន់តែខ្លាំងឡើងហើយសម្រាប់មនុស្សពេញវ័យវិញគឺយើងអាច boost ស្ទើរឡើងវិញបាននៅជារៀងរាល់10ឆ្នាំម្ដងដើម្បីកាត់បន្ថយការ
ចម្លងជំងឺក្អកមាត់នេះទៅកាន់ទារកតូចៗហើយមួយវិញទៀតគឺសម្រាប់ស្ត្រីមានផ្ទៃពោះក៏គេណែនាំឲ្យចាក់វ៉ាក់សាំងការពារជំងឺក្អកមាត់នេះដែរនៅពេលដែលគាត់កំពុងតែមានផ្ទៃពោះនៅសប្តាហ៍ទី28រហូតទៅដល់36សប្តាហ៍ហើយការចាក់វ៉ាក់សាំងនេះគឺជួយទារកបានច្រើននៅពេលដែលគាត់ចាប់ផ្ដើមបង្កើតទារកចេញមកអញ្ចឹងវ៉ាក់សាំងនេះជួយការពារទារកបានរយៈពេល2ខែដំបូងនៃកំណើតរបស់គាត់ហើយមួយវិញទៀតគឺវិធានការទី2វិធានការទី2គឺការបញ្ជូនអ្នកជំងឺបើសិនជាករណីបន្ទាន់យើងត្រូវបញ្ជូនកុមារនោះទៅកាន់មន្ទីរពេទ្យនៅចំពោះកុមារដែលមានអាយុក្រោម6ខែឬក៏កុមារដែលមានរលាកសួតប្រកាច់ខ្សោះជាតិទឹកកង្វះអាហារូបត្ថម្ភធ្ងន់ធ្ងរឬក៏កុមារគាំងដង្ហើមអូសបន្លាយរហូតទៅដល់សម្បុរគាត់ឡើងពណ៌ស្វាយទាំងនេះគឺជាសិតតែជាសញ្ញាគ្រោះថ្នាក់ដែលយើងត្រូវបញ្ជូនកុមារទៅកាន់មន្ទីរពេទ្យបង្អែកឬក៏មន្ទីរពេទ្យថ្នាក់ជាតិណាមួយឬក៏មន្ទីរពេទ្យដែលនៅជិតលោកអ្នកបំផុត